ផលិតអត់មានជាមួយនឹងស្ប៉ែលូទេបាត់បងជីវិតបាត់ហើយទៅលើសូរីអឹមហ្វីលីក First Blood ក៏លោតចូលទៅលើខ្លួន Detective ដូចគ្នាបាទវ៉ាវជាមួយការរ៉ូតេសិនពី Detective ទៅខាងក្រោមវាយលើសូរីអឹមហ្វីលីកល្អខ្លាំងមែនតើបាទបាន First Blood មួយផងដែរទៅលើសូរីអឹមហ្វីលីកចឹងការសូរីអឹមហ្វីលីកបាទលោតវាយយកតាមដងទៅលើស៊ីកូនរបស់គេមានការចុចស្មៃមួយបាយជាមួយនឹង Adamant មកចាក់ទៀតតែបណ្ដោកន្លែងនេះចាក់ត្រូវក៏ត្រូវតោះត្រូវនោះទេដេញវាយទៅលើ Boxy វិញបាត់បងជីវិតបាត់ហើយទៅលើ Tusu ល្អខ្លាំងមែនតើពីខាងស៊ីកូនរបស់គេកន្លែងនេះបាត់បងជីវិតទៅលើ Boxy ទៀតឬក៏យ៉ាងណាពី Hero បាត់ហើយពីខាងក្រុម CU Gaming កន្លែងនេះបី Hero ផងដែរពីខាងក្រុម CU Gaming ទៅក្រុម CU ពី Detective បាទជាមួយនឹងការអូក្លាពី Z មិញមិញខាងឡាំងល្អយកតែម្ដងជាមួយនឹងការធ្វើឲ្យ Tusu បាទ over ជាមួយនឹង position តិចផងដែរបាទជាមួយនឹងការមួយការជីកចានមកជួយគ្នាមិញមិញនេះពី Detective គឺល្អណាស់ទីបាទបាទល្អមែនតើមកបុកបុកម៉ាំងជាប់ stand 2 បាទជាប់ stand 2 hero kill ទៅលើ Tusu យកតែម្ដងព្រោះ Tusu គាត់ប្រើ skill ទៅមួយដើម្បីបែតយកតែម្ដងកន្លែងនេះបុកជាមួយនឹងអាតាមេទៅលើ Tusu មួយដែរតែយកបានជាមួយនឹង Red Buff ក្នុងការដកថយខាងនេះពីខាង Detective បាទលួចបានជាមួយនឹង Orange Burst យ៉ាងឆ្ងុយឆ្ងាញ់ផងដែរពី Detective បាន total បានជាមួយនឹង4 kill បានជាមួយនឹង Orange Burst ចំណេញមិនមែនថែមតែចំណេញទេថែម promotion មួយថែម10យកតែម្ដងពីសមាជិករបស់ CFU Gaming បាទមក25 Goal Lead បាទយ៉ាប់តែយ៉ាងណាក៏ដោយយើងតសាដែរទៅលើ CFU ថ្មីត្បិតតាការនាំមក Early ក៏ប៉ុន្តែក៏ប៉ុន្តែបើយើងនិយាយពី Damage ក៏ដូចជា Timeline Hero របស់គាត់ Timeline Damage ក៏មានដែរជាមួយនឹង Mino វិចារណានៅក្នុង Team Fight ក៏គេធំដែរណាមួយទៀតគេមានជាមួយនឹង Hellcat វាយជាមួយនឹង Backline មកឲ្យគេមានជាមួយនឹង Tha Mook ក៏ដូចជា Round the King ដែរបង្ហើយលុយរៀលផងដែរគេមាន Damage គ្រប់គ្រាន់ក្នុងការបើក Team Fight ដូចគ្នាមិនតាន់ជាអាចកាត់ស្ក្តីបានទេព្រោះតាមតា early game 3នាទីតែប៉ុណ្ណោះនេះបាទចឹងឡើងថាទោះជានាំមកគេ early game man មិនប្រកាសថា late game នោះយើងអត់មាន mistake ទេបើសិនជាខាងគេចាប់ mistake យើងបានបាទបាទចឹងមកទៀតហើយក៏ដូចជា sorry and felix ក៏មានការរត់មកជួយផងដែរពីខាង detective ចុចជាមួយនឹង spell កមួយកន្លែងនេះមានការយកបានមួយគ្រាទៀតបាត់ទៅហើយទៅលើ sorry and felix អូយ detective ច្បាស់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 ណាមួយជាមួយនឹងវ៉ាឌូដែលគាត់បោកបញ្ឆោតឲ្យសូរីអឹមហ្វីលីកវាយមួយស្មារហូតណាដាច់ចកេះផឹងតែម្ដងទៅលើសូរីអឹមហ្វីលីកឡាយនេះអូពីវាយទៅលើអូពីយកតែម្ដងបាត់បងជីវិតបាត់ហើយទៅលើអូពីតែគ្មានការជីកចានមកដូចខ្ញុំក៏ដែរដមអាតាមេតគប់ពីឡាយនេះមានការដមអាស៊ីនមកមួយផងដែរពីខាង Boxy ឡាយនេះបាត់បងជីវិតបាត់ហើយទៅលើស៊ីគុននឹង3ធ្វើការវាយជាបន្តផងដែរ Boxy ដូចជាងលោឈៀងធ្វើការដកថយឡាយនេះមានការដាក់មកងាំផងដែរពីរុនដឹកឃីងធ្វើការដកថយខាងសមាជិករបស់ស៊ីអាយ៉ាក្រោយឡាយនេះបាត់បងជីវិតបាត់ហើយទៅលើស៊ីងដូចគ្នាបាទដោយតបាននិយាយថ្មីមកតការនាំមុខ Early Game ក៏ប៉ុន្តែក៏ប៉ុន្តែនៅតែអាចតថ្លៃបានមួយដូចគ្នាផងដែរនេះ Take Q ជាមួយនឹង Tusu លោឈៀងខ្លាំងមែនតើពីខាង Tusu មកចានពងថែមមួយឆ្នាំទៀតបាត់បងជីវិតបាត់ហើយទៅលើ Tusu ដេញវាយជាបន្តទៅលើ Boxy ឡាយនេះអត់បាត់បងជីវិតទៅលើ Boxy នោះទេយើងលេខទៅមើល Rotor King អត់មានជាមួយនឹង Mana ដូចគ្នាធ្វើការដកថយទាំងសងខាងយកតែម្ដងបាទដូចបាននិយាយគឺការនាំមុខ Early Game มันអាចកាត់សក្តីបានទេថាអ្នកណាអ្នកស្ញាយើងឃើញឲ្យជាមួយនឹង CUSU ដែលគាត់ច្បាស់ Timeline Damage របស់គាត់ដែរថាអាចវាយបានទី1ទី2ជាមួយនឹងការ Bad វិញមិញ Bad ឲ្យជាមួយនឹង Z of Ultimate Copy ទៅលើ Mino នឹងហើយគាត់ប្រើ Ultimate Flicker ចោលទៀតដល់អត់ត្រូវអ្នកណាគេទេហើយបានគេទៅលើ OP ទៀតជាមួយនឹងការ Bad ពី CUSU ក៏មិនណយដែរអញ្ចឹងយើងឃើញឲ្យ Game នេះ4នាទីទេបន្ទុកខៀប 3-6 ជាមួយនឹង Goal 12k ទៅ 13k ទេស្មើគ្នាទេនាំមក 1k Goal ត្រឹម Early Game មិនជាបញ្ហាទេសម្រាប់ពួកគាត់ទាំង2បាទខាងលើបាទចង់បាយជាមួយស៊ីងតែស៊ីងឆ្លាតខ្លាំងតែជាមួយនឹងការដាក់សមោទៅខាងក្រោយថោថោអបចេកធីវបានទៅលើ CFU Gaming បាទចង់បានថាពីតថលហ្នឹងគឺចូលទៅខាងក្រុម CFU Gaming ចំណាយ goal នោះគឺខុសគ្នាតែ200ទេអត់ជាបញ្ហានោះទេសម្រាប់ក្រុម CFU ខាងក្រោមខាងក្រោមខាងក្រោមវាយយកតាមដល់ទៅលើ Rodder King មានការចាយជាមួយនឹង Flicker មួយដកថយផងដែរកន្លែងនេះវាយទៅលើ OP យកលោឈៀងខ្លាំងតែក៏មានការផ្ទុះជាមួយនឹង item ថ្មីវិញដូចគ្នាផងដែរពីខាង OP ដកថយតាន់ពេលវេលាដូចគ្នាផងដែរវ៉ោវ៉ោបាទវាយទៅវាយមកខាងក្រោមវាយខាងក្រោម Midland វាយ Midland នៅតែមិនអាចបាន kill ទេដោយសារតែសិតតអ្នកជួយគ្នាបានផងដែរតែ complex ជាមួយនឹងចៅគាត់ទៀតកាន់ជាមួយនឹងតូលវិសមួយផងដែរជាមួយនឹង Sing បានជាមួយនឹង T1 Turret នៅផ្លូវ Top Lane ហើយ Vadu ក៏បាន T1 Turret នៅផ្លូវ Bottom Lane ផងដែរគឺគេរៀងចំណេញជាងតិចដែរសម្រាប់ខាង CFU មិនជាបញ្ហា Midland អាចបើក Team Fight ដែរទេ Boxy ផាច់បាទ Boxy កន្លែងនេះមានជាមួយនឹង Ultimate Dom ជាប់ 2 Hero 3 Hero ល្អខ្លាំងតែមានការលោតមកផងដែរបាត់បងជីវិតបាត់ហើយទៅលើ C ក៏នឹងបែកធ្វើការដេញបាយជាបន្តយកកន្លែងទៅមើល OP កន្លែងនេះលោឈៀងខ្លាំងមែនតើធ្វើការដកថយ Felix វាយទៅក្នុង Turret យកតែម្ដងដកថយតាន់ពេលវេលាផងដែរពីខាង Sorry and Felix អូបាទមិញមិញទាំង C ក៏អត់ទាន់បានកូពី Ultimate របស់ Boxy ទេហើយណាមួយ Vadu មិញក៏អត់មាននាកដែរចូលឲ្យបានមួយ kill ទៅលើ Z មកវិញផងដែរនៅតែអាចតថ្លៃគ្នាបានខាងក្រោមខាងក្រោមខាងក្រោមជីចានក៏អត់ចង់ទេអូយកន្លែងនេះវាយយកតែម្ដងទៅលើ Rodder King ពីខាង Detective ក៏មានការ Retreat មកជួយផងដែរពីខាង Boxy
បាទអេនស្ត្រេមហ្នឹងណាហើយធីមអ្នកដែលមាននិយាយគឺស៊ីញអីយ៉ាមិនមែនស៊ីញទេគឺរុនដាគីងហ្គេមនេះគឺរុនដាគីងក៏មានការសងំហ្វាមក៏លឿនដែរជាមួយនឹងលុយ4400គ្រោនៅក្នុងដៃវ៉ាញ់ថុកឃើបន្ទាប់មកចង់ចេញអេនលេសបាថោផងដែរពាក់ឲ្យធីមសេរីចាស់រ៉ូជឺយកតែម្ដងអត់ពាក់សេរីថ្មីអីក្រូសិនសៃហ្គូដិនស្តៃទេពីរុនដាគីងបាទអញ្ចឹងយើងក៏លេចទៅមើលអាយធីមរបស់វ៉ាឡេនទីណារបស់ស៊ីកូន3គឺពាក់បတ်ឈាមយកតែម្ដងណេកឡេសយកតែម្ដងពីខាងស៊ីកូន3អីយ៉ាខ្លែងនេះចាក់មួយចាក់ពីរទៅលើស៊ីងតែមានការតោងពីអូពីដកថយដូចគ្នាអប់ជីធីវទី3នេះទៅថតទី3នេះអាចនឹងមានធីម5ធំ5ស្មើផងដែរជាមួយនឹងអប់ជីធីវទី3កូពីអាល់ត្មេតទៅឲ្យតេសមួយអយយបុកផាំងលើបុកស៊ីបុកស៊ីមិញដកស្គីបានល្អខ្លាំងមែនតើបុកស៊ីចាប់បាទចឹងតថតទី3ក៏មានការ spawn មកដូចគ្នាណាចាំមើលអ្នកណាជាអ្នកបើក team fight mon ឃើញជាមួយនឹង map ទៅលើ C កូននឹង3ដូចគ្នាក៏ដូចជាកន្លែងនេះមានការបើកគ្នាយកតែម្ដងបើកជាមួយនឹង ultimate តែមានការយកបានថតបានដែរពីខាង detective តម ultimate កូពី knock 3 roll ល្អខ្លាំងមែនតើពីខាង C ក៏មានការតម្លាក់ជាមួយនឹង loss មួយដែរដំ3 roll 4 roll ល្អខ្លាំងមែនតើពីខាង boxing កន្លែងនេះបើកជាមួយទៅលើ C បានដែរពីការងាំរុនដាគីងក៏មានការងាំមួយទៀតបោះទៅជាមួយទៅលើ2ធ្វើការដេញវាយជាបន្តផងដែរបាត់បង់ជីវិតសមាជិក3 roll ផងដែរពីខាង C យូ gaming នៅសល់2 roll ទៀតធ្វើការដកថយតាន់ពេលវេលាដូចគ្នាមួយដូន3ដោយតបាននិយាយអញ្ចឹងឈ្នះគេ early game មិនប្រកាសថាឈ្នះ game ទេជាមួយនឹង C0 គឺ Ronda King ចាប់ផ្ដើម performance រៀងល្អទៅជាមួយនឹង Roger អ្វីដែលសំខាន់ជាមួយនឹងបាញ់មិញគឺ boxing ជាម្នាក់បាទ surprise ultimate មកវិញផងដែរជាមួយនឹង C កំពិតគាត់ដំជាប់3 hero តែរៀងស្ទើរ damage វាយដែរធ្វើឲ្យ boxing មានឱកាសក្នុងការដំ ultimate ជាប់4 hero មកវិញហើយជាមួយអ្នកបង្ហើយលុយរៀងជាមួយនឹង Ronda King មកប្រែកាយជាចចកដេញខំគេខ្ទេចខ្ទីយកតែម្ដងអ្វីដែលសំខាន់មិញដូចជាបាន shut down មួយដែរទៀតហើយកន្លែងនេះ sorry Amphelix បោកត្រូវមួយដែរខាងពីខិតតែគេដេញវាយយកតែម្ដងកន្លែងនេះអាចនឹងបាត់បង់ជីវិតទៅលើ Felix បាត់ហើយដោយសារថាសមាជិករបស់ពួកគេនៅហូតដល់ទៅ4នាក់នៅកន្លែងនេះចង់ទៅណាស្ទើរតែសាច់ sorry Amphelix បាទណាមួយជាមួយនឹង Hero Tham មួយដូចយើងដឹងហើយហត់ពី Bagzia រួចទេបាទលុះតែតមកគឺឆោវាយបដូហ្មងនឹងអាចបាទកន្លែងមើល item ដូចតបាននិយាយតែអ្វីដែលសំខាន់ជាមួយនឹងសេងតប្រហែលគឺលុយចាប់បានតាមតាន់ទៅលើ Ron ហើយមុននឹងគឺ Ron នាំមុខឥឡូវគឺនាំមុខតែ100 goal ទេអញ្ចឹង6000 goal នៅក្នុងដៃរៀងខ្លួនបាទចង់ចេញជាមួយនឹងអីគេមក Ron Ron ចេញ character on spear character on spear yes បាទតម្លាក់ជាមួយនឹង lot មួយផងដែរកន្លែងនេះវាយទៅលើរ៉ាយកតែម្ដងមានការគប់ពីជាមួយនឹង lot តម្លាក់ lot មកវិញទៅផងដែរ box C ក៏មានការរថែមកជួយកន្លែងនេះវ៉ាឌូបាត់បងជីវិតទៅលើវ៉ាឌូដែរទេបើជាមួយនឹងនៀកដកថយទៅផងដែរងាំខាងក្រោយហើយកន្លែងនេះចាក់មួយតែចាក់មិនត្រូវគេពីខាងទូស៊ូទៅលើ C កន្លែងនេះធ្វើការវាយជាបន្តឬក៏យ៉ាងណា box C អត់ទាន់ដំជាមួយនឹង ultimate នោះទេកន្លែងនេះ detective slow ជើងខ្លាំងមែនទេក៏មានការដកថយវិញពីគ្នាផងដែរពីខាងទីយូបាទជាមួយនឹងការ flank ទៅ flank មកផងដែរពីទូស៊ូល្អខ្លាំងមែនបាទជាមួយនឹងការ communicate គ្នាទៅវិញទៅមកផងដែរតែនៅតែមិនអាចធ្វើអីគ្នាបានទេបានត្រឹមតែសក្កឹតគ្នាឆ្កឹះគ្នាទៅបែបប៉ុណ្ណោះឡាយនេះ fast lot យកតែម្ដងពីខាងក្រុមទី YouTube boxy សល់ជាមួយនឹង ultimate ដូចគ្នាផងដែរយើងលើកទៅមើលឈាម lot កន្លែងនេះ knock ទៅលើ detective ជាប់ផងដែរបាត់បង់ជាមួយនឹង lot បាត់ហើយមានការដកថយពីខាងក្រុមទី YouTube តែ CEO gaming មានការដេញវាយដូចគ្នាផងដែររ៉ាដូចជាមួយនឹង flicker ទេបាត់បង់ជីវិតបាត់ហើយទៅលើរ៉ាមានការជាប់កក់ទៅលើ boxy មួយ flicker ដកថយតាន់ពេលវេលាដូចគ្នាផងដែរកន្លែងនេះដេញវាយជាបន្តសល់ដំ ultimate តែអត់ដំនោះទេវ៉ាវបាទអូពីមានការដកថយផងដែរជាមួយសូរីហ្វ្លីកបាក់មួយអាទីមេតផងដែរខាងក្រោមជាមួយទូសូយកជាមួយ T2 ត្រេននៅផ្លូវបឋមឡែនមានការទៅ defend តែ fight 3-4នឹងមានដកតែម្ដងនេះមកហើយកន្លែងនេះអូពីកន្លែងនេះអញបាត់បង់ជីវិតដល់ពីរទេហ្វ្លីកក៏ដកថយតាន់ពេលវេលានេះផងដែរយើងលេចទៅមើលកន្លែងនេះបាត់បង់ជីវិតបាត់ហើយទៅលើសូរីអេនហ្វ្លីកដូចជាខាងក្រោមវាយមួយទៅនឹងស្មារយកតែម្ដងបាក់បិទជាមួយនឹង map មួយដើម្បីដកថយទៅគ្នាផងដែរពីខាងទូសូរីមេដែលចេញពីស៊ីងច្រើនខ្លាំងមែនទេបាទសំខាន់អត់មានអ្នកណាឡុកជាមួយស៊ីងនេះទូសូគេបាត់ដូអេបាត់ដូបាត់បង់ជីវិតវាយទៅលើវ៉ាឌូតែគេមានការសងមកមួយផងដែរទៅលើទូសូវ៉ាឌូវាយបដូរយកតែម្ដងទៅលើទូស៊ូហាក់ដូចជាគុំគ្នាតាំងពីណាពីណីមកអញ្ចឹងជាមួយនឹងវ៉ាឌូមានអារម្មណ៍ថាប្រូឯងមើលមុខហើយមើលមុខខ្ញុំវាយតដៃខ្ញុំកាន់យកស្ដាប់ខ្ញុំដាក់សំខាន់ដេញវាយតាំងពីតរ៉េតទី2ខ្លួនឯងតតរ៉េតទី2គេវ៉ាវាយនៅក្នុងតរ៉េតយកតែម្ដងជាមួយវ៉ាឌូមានអារម្មណ៍ថាកំពុងតែស៊ីសាច់ហត់ឈាមអង្គៀមឆ្អឹងថាទូស៊ូឯងកំពុងតែដណ្ដើមធីមម៉ែតខ្ញុំហ៎ឥឡូវខ្ញុំវាយឲ្យធីមម៉ែតខ្ញុំតែម្ដងកុំឲ្យថាធីមម៉ែតខ្ញុំអ្នកវាយវ៉ាឌូឯងអើទូស៊ូឯងអេមស្រេមយកតែម្ដងជាមួយនឹងវ៉ាឌូអ្វីដែលសំខាន់ជាមួយនឹងស៊ីងចេញជាមួយនឹង Holy Crystal ផងដែរអញ្ចឹងដើម្បីរបស់ស៊ីងតប្រហែលគឺប្រហោងរបស់ស៊ីងទៀតផងដែរអ្វីដែលសំខាន់យើងឃើញហើយហ្គេមនេះគឺมันមានអ្នកណាចូលទៅដល់ស៊ីងទេលូត្រាតែទូស៊ូបិទ Ultimate ឲ្យហក់មកវាយស៊ីងនៅ Backline តែរូបភាពយើងអត់ទាន់ឃើញរូបភាពនឹងកើតឡើងទេដោយសារតែទូស៊ូគាត់ឡែក level lock ទៅលើ Z ខាងពេក
ណាចឹងអត់មានអ្នកណាឡុកជាមួយស៊ីទេបាយទៅលើ box យកតែម្ដងដប់អត់មានបាត់បង់ជីវិតបាត់ហើយទៅលើ box ស៊ីតែមានជាមួយនឹង mortality កើតមកវិញក៏បាត់បង់ជីវិតដូចគ្នាផងដែរយកកលេសមកទូស៊ូបាត់ជាមួយនឹង ultimate ឡុកទៅលើ sing តែមិនបាត់បង់ជីវិតទៅលើ sing នោះទេលោឈាមខ្លាំងមែនតើ sing បាត់បង់ជីវិតបាត់ហើយទៅលើ sing តែមានការសងទៅលើទូស៊ូដូចគ្នាផងដែរ2ដង1ធ្វើការវាយជាបន្តកន្លែងនេះ3ដង9វាយយកវាយយកទៅរុនបាត់បង់ជីវិតបាត់ហើយទៅលើរុនក៏ដូចជាកន្លែងនេះដេញវាយទៅលើ sorry m felix ជាបន្តសងតែម្នាក់ឯងតែបណ្ដោពីខាងរ៉ាដកថយចូលតរ៉េតតានដែរទេជាមួយនឹងការបានឃៀលទៅលើស៊ីងក៏ប៉ុន្មានក៏មិនតែត្រូវចំណាយ4ហេរ៉ូដើម្បីឃៀលទៅលើស៊ីងអ្មែងមិញដូចយើងបានដឹងហើយជាមួយនឹងស៊ីងនៅពេលដែលគាត់ចេញ Holy Crystal ចេញស្ដាលៀមសៃអីហ្នឹងគឺ damage របស់គាត់ចាប់ដើមកង់កង់យកតែម្ដងជាក់ស្ដែងយើងឃើញ Boxy អ្មែងមិញគ្រាន់តែមកចុច Ultimate សឹងតែមិនទាន់ Ultimate របស់គាត់ចុចចេញទាន់តែដល់អាតង់ទី3ដល់មកចេញទេដោយសារ damage របស់គេស៊ីងគឺឈឺខ្លាំងពេកណាមួយទៀតគាត់មានជាមួយនឹង OP ចាំ heal ចាំ support គ្នាធ្វើឲ្យស៊ីងរត់ចេញពី team fight បានយ៉ាងងាយស្រួលផងដែរ2បាទស៊ីងបាទអញ្ចឹងយើងឃើញនេះស្តាលៀមសៃបាទ Holy Crystal ហើយមួយទៀតបាទតាក់ Speed បាទអូទូស្រួលអឺមិនឆ្ងល់ទេមូលហេតុអីបានជាស៊ីងវាយដាក់ផ្ដាច់ទៅលើ Boxy បានលឿនតែស្អីអត់តមានជាមួយនឹងបាទនេះពុកជាប់ដល់អាតមេល្អខ្លាំងមែនតើនេះជាប់រហូតដល់ទៅ4រោធ្វើការបាយជាបន្តតម្លាក់លោមួយបាត់បងជាស៊ីងអាចនឹងធ្វើបែបធីវ៉ាដែរទេពីខាងក្រុមស៊ីសុនសល់តែ3នាក់តែបណ្ដោពីខាងសមាជិករបស់ខាងក្រុមស៊ីយូដេញវាយយកតែម្ដងកន្លែងនេះយកកន្លែងទៅវាដូចជាទៀងតាំងខ្លាំងមែនតើមានការលោឈាមមកដែរពីខាងលោកគីងធ្វើការដកថយកន្លែងនេះទៅសូដូចជាផងខ្លួនហើយពីខាងវាដូកន្លែងនេះមួយទល់នឹង3មួយទល់នឹង5យកតែម្ដងពីខាងវាដូមានការទាញមួយផងដែរពីអូយជាមួយនឹងការសែវគ្នាយ៉ាងល្អផងដែរពី OP តែអ្វីដែលសំខាន់យើងតែសើទៅដល់ Boxy ទៀតផងដែរជាមួយនឹងការ Surprise Knock Flicker ទៅខាងក្រោយឲ្យដំជាប់4 roll ភ្លាមភ្លាមដាច់ទៅលើ C ក៏ដូចជា Sing យកតែម្ដង Sing បាញ់មិញសឹងតែมันអាចចុចអីបានទេ Purify ក៏សល់ Ultimate ក៏សល់ផងដែរល្អមែនតើសម្រាប់ Boxy មួយក្បាច់នេះផងដែរជាមួយនឹងការ Load Skill ទី1ទៅខាងក្រោយ Flicker ដាក់ Surprise គេយកតែម្ដងដូចតែបាននិយាយ Game នៅតែអាច Comeback នៅតែអាចថ្លឹងគ្នាមកវិញបានដូចគ្នាសម្រាប់ Team ទាំង2ផងដែរ12និង13វិនាទីខាងមុខទៀតនេះផងដែរជាមួយពតុខៀត11ទល់និង15ទេជាមួយនឹង Go 39k ទល់និង 38k ទេអត់ស៊ីគ្នាទេ Game នេះនៅតែ50 50ដដដែលកន្លែងមិញគឺរ៉ាជាមួយនឹង Boxy Communicate គ្នាឲ្យតម្លាក់ Knock up អ្វីទូស៊ូមកចាក់ពុបដាច់ពីយកមកបាទបាទបាទមិញអែមស្រែមខ្លាំងមែនតើពីខាងទូស៊ូឌីហ្វិនឌីហ្វិនឌីហ្វិនយ៉ាងមិនចាំមកកន្លែងនេះក៏ដូចជាមានការបើកជាមួយនឹង Ultimate Clear ជាមួយនឹង Lord យកតែម្ដងដែល Damage ចេញមកពី Sing នោះគឺច្រើនខ្លាំងមែនតើកន្លែងនេះគាត់តាប្រហែលវិនាទីដាច់ Lord បានហើយខាង Sing បាក់ក្លៀមនេះឯងទេវាយណាតាំងលឿនណាតាំងលឿនខាងលើបាត់មេបវាយយកតែម្ដងវាយទៅលើស៊ីកូនបីឬក៏យ៉ាងណាធ្វើការដកថយនោះទេពីខាងទូស៊ូដាក់ប្រែលឿនជុកតែម្ដងឥឡូវនេះមានការបើកក្លៀមមកផងដែរពីខាងវ៉ាដូឡាននេះដំអាតមេតបាឡងខ្លាំងមែនតើ Knock 4-5 ហេរ៉ូពីខាង Boxy តែបាត់បង់ជីវិតបាត់ហើយទៅពីលើបុកទីយកលេខទៅមើលម៉ែដេញវាយជាបន្តផងដែរពីខាងសមាជិករបស់ខាង Sea You Gaming ធ្វើការដកតែម្ដងរ៉ាឡាននេះរត់រួចដែរទេរ៉ាដូចជាដកថយទាន់ពេលវេលាដូចគ្នាផងដែរពីខាងសមាជិករបស់ក្រុម Sea Soul នៅតែបន្តបន្តដេញវាយយកតែម្ដងទៅលើសេងតោងរត់មួយអរនងាំងាំងងាំខំទៅអស់យកទៅពីខាង Round the King ដេញវាយយកចាក់មួយបាត់បង់ទៅទៅលើពីខាងនេះវាយជាបន្តផងដែរនេះវ៉ាដូសាត់ដល់ទៅដែរពីខាងទូស៊ូដេញវាយជាបន្តអូលោកឡាមិនទេពីខាង Round the King ឯនឹងបើកន្លែងនេះផងដែរធ្វើការវាយជាបន្តក៏ដូចជាកន្លែងនេះកើតមកទាន់ដែរទេសោះតែវ៉ាដូម្នាក់ឯងសោះតែ Detective ម្នាក់ឯងតែបន្តក៏ដូចជាកន្លែងនេះតតែ King Fight មកវិញដូចគ្នាផងដែរបុកតែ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 មីនីនអសល1មីនីនអសល1រងត្រែនរងត្រែនវាយចាំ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 អត់មានមីនីនអត់មានមីនីនតែមីនីនកដាកដាបន្តលុយ